ធ្ងន់ធ្ងរទៅហើយនៅមុននេះប្រទេសថៃសាកសពអ្នកជំងឺ Covid-19 ដែលមានវ័យ80ឆ្នាំត្រូវបានប្រទះឃើញដេកស្លាប់បាត់បង់ជីវិតនៅតាមចិញ្ចើមផ្លូវនាទីក្រុង Bangkok ព្រះរាជាណាចក្រថៃ នៅមុននេះមានសាកសពលោកតាម្នាក់វ័យ80ឆ្នាំត្រូវបានគេប្រទះឃើញដេកស្លាប់នៅក្បែរវិមានជ័យជំនះក្នុងទីក្រុងបាងកកប្រទេសថៃកាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2021នេះបើតាមការឲ្យដឹងពីសារព័ត៌មានធនេសិនអ្នកលក់ដូរនៅក្បែរនោះគឺជាអ្នកដែលបានប្រទះឃើញសាកសពមុនគេបង្អស់ រួចមកបានធ្វើការតាក់ទងនិងផ្ដល់ព័ត៌មានទៅមន្ត្រីមានសមត្ថកិច្ចដំបូងមូលហេតុនៃការស្លាប់មិនទាន់ត្រូវបានដឹងនៅឡើយនោះទេរហូតដល់មានក្រុមគ្រូពេទ្យមកពីមន្ទីរពេទ្យមួយបានយកទៅដល់កន្លែងកើតហេតុមកបានចុះទៅដល់កន្លែងកើតហេតុរួមជាមួយនឹងបុគ្គលិកបាទជួយសង្គ្រោះហើយបានធ្វើតេស្តបុរសដែលបានស្លាប់នោះ ជាមួយឧបករណ៍តេស្តរហ័សរកជំងឺកូវីដ-19ក្រោយការធ្វើតេស្តពិនិត្យលើសាកសពបានរកឃើញថាលោកតាវ័យ80ឆ្នាំមានទុកវីរុសកូវីដ-19នៅក្នុងខ្លួនបើតាមការឲ្យដឹងពីប្រភពព័ត៌មានធនេសិនលោកតាវ័យចំណាស់ខាងលើគឺមិនមែនបាទមិនមានផ្ទះសំបីត្រឹមត្រូវទេហើយក៏មិនមានអ្នកណាម្នាក់មកបង្ហាញខ្លួនអះអាងថា ជាសាច់ញាតិរបស់លោកតាអនុដែរប្រិយមិត្តទាំងអស់គ្នាមួយរយៈពេលចុងក្រោយនេះយើងកាន់សម្គាល់នៅកម្ពុជាយើងថ្ងៃនេះគឺឆ្លងធ្លាក់ចុះហើយត្រឹមតែជាង7%ទេប្រិយមិត្តហើយសម្បូរទៅដល់ករណីនាំចូលគឺពលករខ្មែរមកពីប្រទេសថៃអញ្ចឹងកម្ពុជារបស់យើងគឺថយចុះតែចំនួនអ្នកស្លាប់គឺនៅតែ22នាក់ដដែលថ្ងៃនេះបាទ22នាក់ដដែលអញ្ចឹងប្រទេសថៃនៅពេលនេះប្រិយមិត្តកន្លែងដេកសម្រាប់ព្យាបាលអត់មានទេចំណុចសំខាន់ បាទណារបស់របរហូបចុកក៏មិនសូវគ្រប់គ្រាន់ដែរអ្នកស្លាប់តាមផ្លូវអ្នកស្លាប់ដោយសាកសពសត្វគ្មានអ្នកណាគេដឹងថាស្លាប់នៅម៉ោងណាពេលណាមកគឺអត់ដឹងទេប្រិយមិត្តអញ្ចឹងតកតងទៅនឹងបាទរឿងរ៉ាវនេះបងប្អូនតាំងតែពីមានរឿងរ៉ាវជាមួយខ្មែរមកមិនមែននិយាយដដាលទេ អបៃជំនឿគឺត្រូវតែមាននៅត្រូវតែមានយើងមើលប្រទេសឥណ្ឌាប្រទេសឥណ្ឌាលួចចម្លងប្រសាទអង្គរវត្តខ្មែរប្រទេសឥណ្ឌានៅពេលបច្ចុប្បន្នរលាយហិនហោចនៅខ្លោចផ្សារស្លាប់មនុស្សរាប់លានអ្នកកូវីដ-19វាយលុកស្លាប់រដ្ឋតកលែងដេកអត់បានហើយឥឡូវនេះគ្រោះទឹកចំនួនទៀតឥណ្ឌានៅថៃចង់ចម្លងប្រសាទអង្គរវត្តទេបាទឆេះរោងចក្រមានការ រំជួយដៃ4ដងបាទឆ្លងកូវីដ-19ធ្ងន់ធ្ងរมันអាចទប់ស្កាត់បានរហូតមាននុស្សដេកស្លាប់នៅពេញដីនៃទីក្រុងបាងកកបាទហើយនៅមានរឿងហេតុជាច្រើនទៀតប្រិយមិត្តដែលបានកើតឡើងហើយនៅវៀតណាមវៀតណាមក៏ដូចគ្នាវៀតណាមមានករណីឆ្លងកូវីដ-19ខ្លាំងរហូតដល់ប្រកាសបិទទីក្រុងហាណូយនៅទីក្រុងហូជីមិញបិទអស់ហើយប្រិយមិត្តបាទបិទអស់ហើយ អញ្ចឹងតកតងទៅនឹងរឿងរ៉ាវនេះប្រិយមិត្តចូលរួមខមមិនម្នាក់មួយផងហើយបើសិនជាលើកទៅលើលួត្រូវខុសដោយប្រការណាមួយក៏សូមខន្តីអភ័យទោសជាចុងក្រោយសូមជម្រាបលាបាទ